អាឡូប៉ាឡានស្ទះខ្ញុំជាមួយប្អូនកំពុងតែប្រញាប់ត្រឡប់ទៅវិញប៉ុណ្ណឹងចុះបាយបាយណែបងខ្ញុំឃើញមនុស្សគំរក់處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。Boss ប្រហែលមិនតន់រាលដាលដល់ក្រៅស្រុកខ្វាំងតុងទីនៅផ្ដុំគ្នាក្នុងស្រុកធំរបស់តាវ៉ានចេងសែមលីអូនិងបុគ្គលិកជួរមុខកំពុងទៅចំណុចផ្សេងលួងលោមបុគ្គលិកដឹកអីវ៉ាន់ដែលធ្វើបាតកម្មដណ្ដើមជាងគេគឺស្រុកហ្វូសានលើថាមានការប៉ាន់ទឹកគេគ្នាបង្កឲ្យមានរបួសស្នាមទៀតផងប៉ណ្ណឹងប៉ូលីសហើយនឹងនៅទីហ្វាំងមិនចង់ឲ្យរឿងរាលដាលទើបគេចង់ទៅឃ្លាននៅហ្វូសានឲ្យខ្លួនឯងមាននរណាទៅជាមួយគេទេប៉ាគេលពូគេខ្ញុំក៏មិនច្បាស់ដែរគាត់គ្រាន់តែប្រាប់តាមទូរស័ព្ទថាគាត់មានទូនាទីទៅចាត់ការរឿងនេះដោយខ្លួនឯងខ្ញុំមិនតន់សួរអីផងគាត់ក៏ចុចបិទបងចៅខៃនិយាយបានទទួលសារឲ្យទេមកវិញភ្លាមណាលោកចង់ចេញពី logistics ស៊ីតាយេមិនអីទេមិនទាន់សម្រេចចិត្តលោកមិនបាច់ខ្វល់ពីគំនិតអ្នកណាទេខ្ញុំគ្រប់គ្រងតោះគ្នាជាមួយបុគ្គលិកជារឿងធម្មតាទេចាំខ្ញុំនិយាយជាមួយហេខៃអើខ្ញុំថាគាត់មិនច្បាច់ទេមកអ្នកវិភាគសេដ្ឋកិច្ចមានឈ្មោះថាអេលកាបាសគឺធ្លាប់ប្រាប់ថា20ឆ្នាំក្រោយគ្រឿងចក្រនិង AI នឹងចូលមកជំនួសមនុស្សខ្ញុំស្របទៅតាមគេនិយាយកត្តាដែលសំខាន់ធ្វើឲ្យចំនួនរីកចម្រើនមិនបានគឺមនុស្សជំនាញដែលរកលុយបានច្រើនបំផុតលើលោកនេះគឺត្រូវការបច្ចេកវិទ្យាមកជំនួសមនុស្ស Logistics ស្ទាយចង់ប្រើតែកម្លាំងមនុស្សមិនបានលើកដីដឹកទំនិញពីកន្លែងមួយទៅកាន់កន្លែងមួយមានក្តារដែរទេបាន Logistics ស្ទាយចង់ទៅឲ្យឆ្ងាយជាងនេះចាក់គឺវិស័យត្រូវមើលឲ្យឆ្ងាយប៉ាងមិនក៏មិនទទួលទូរស័ព្ទខ្ញុំបានឃើញសារឲ្យឆាប់ទេមកភ្លាមថ្ងៃនេះខ្ញុំនៅ office ចាំលោកមួយថ្ងៃហើយស្មានមិនដល់ថាមួយថ្ងៃចូល office ម្ដងក៏ត្រូវជួបរឿងចលាចលដំបងចង់ទេសួរលោកតែគិតទៅមិនចង់រំខានទេគិតយ៉ាងម៉េចលោកចង់ធ្វើតាមចៅខៃណែនាំឡាយលួងចិត្តបុគ្គលិកមែនទេអត់ទេធ្វើអ្នកគ្រប់គ្រងអ្វីដែលសំខាន់បំផុតក្រៅពីសមត្ថភាពគឺកិត្តិយសលោកអ្នកបង្រៀនខ្ញុំទេអីបន្តិចក៏ត្រូវបុគ្គលិកច្បាច់កទៅរួចដែរយ៉ាងណាក៏ខ្ញុំមិនព្រមឡាយដែរបើលោកប្រាប់ខ្ញុំថាព្រមចុះចាញ់ដោះសារខ្ញុំនេះហើយជាអ្នកមើលស្រាលលោកដែលលោកនិយាយជាមួយអ្នកកាសែតខ្ញុំស្ដាប់ឡើងស៊ាំច្រើនដងទៅហើយខ្ញុំគិតថាលោកនិយាយបានល្អណាស់ធ្វើជំនួញត្រូវធ្វើតាមយុគសម័យច្រើនឆ្នាំកន្លងមកការដឹកជញ្ជូន
ត្រូវពឹងលើជើងមនុស្សតែមិនឲ្យផ្លាស់ប្ដូរយ៉ាងម៉េចបានទៅ លោកស៊ីងជើងពីរនាក់គឺគិតដូចគ្នាប៉ុន្តែចៅខៃគិតមិនដូចពួកយើងគឺចូលចិត្តនិយាយជាមួយខ្ញុំថាចំនួនទុកមនុស្សជាគោលដៅឲ្យខ្ញុំទទួលយ៉ាងម៉េចបានទៅ គេដូចប៉ាគេណាស់ អញ្ចឹងហ៎ ឪពុកកូនគេទុកបុគ្គលិកគឺជាគ្រួសារយើងគ្មានតួនាទីចិញ្ចឹមបុគ្គលិកមួយជីវិតនោះ ត្រឹ ទេ មត្រូវ បើលើកនេះព្រមថយលើកក្រោយពួកគេគឺពួកគេច្បាស់ជាបានចិត្តមិនខានឡើយព្រមមិនបានអ្នកណាបករឿងក្តិចវាចេញទៅ ស្ដេចខ្ញុំចង់និយាយជាមួយលោកចៅម្ដងទៀតចង់ដឹងថាគេព្រមទទួលយកគំនិតខ្ញុំដែរទេបើគេមិនព្រមទទួលនោះខ្ញុំបន្តទៀតក៏គ្មានប្រយោជន៍ដែរ មិនបាច់និយាយទៀតទេគេក្បាលរឹងខ្លាំងណាស់ស្ដាប់បញ្ចូលទៅជានោះទេសម្រាប់ថាខ្ញុំមិនព្រមឲ្យលោកលាឈប់ឡើយដឹងទេថាមុនមកទីនេះខ្ញុំទេរកអ្នកណាគេ អ្នកណាគេ Henry Charles Duncan ខ្ញុំមិនបានបំភ្លឺអ្វីនោះទេគ្រាន់តែនិយាយរឿងទាំងអស់ឲ្យពួកគេស្ដាប់គំនិតពួកគេដូចខ្ញុំគិតថាលោកនិយាយត្រូវខ្លាំងណាស់បច្ចេកវិទ្យាបង្កើតឡើងដើម្បីបន្ថយកម្លាំងមនុស្សប៉ុន្តែចៅខៃគេត្រឹងមួយកន្លែងគេឲ្យដៃបុគ្គលិក ក្រៅពីនេះលោកគិតធ្វើយ៉ាងម៉េចដែរ ស្អែកយើងនឹងចូលរួមក្រុមហ៊ុនជាមួយគ្នាទៅសួរចៅខៃថាគេគ្រប់គ្រងស៊ឺតាយក្រោយខ្នងពួកយើងបែបយ៉ាងម៉េចខ្លះ ខ្ញុំដឹងថាមិនគួរលូកលាន់ការសម្រេចចិត្តក្រុមហ៊ុនលោកតែខ្ញុំគិតថាលោកមិនគួរចូលខាងកម្មករដែលបង្ករឿងដល់បោះបង់មនុស្សពូកែលោកសាក់គិតមើលទៅគោលបំណងដែលដាក់ទុនឲ្យក្រុងមេឃាជាអ្វីគឺដើម្បីប្រើដ្រូនជំនួសកម្លាំងមនុស្សត្រូវទេហើយលោកឲ្យបុគ្គលិកដែលនិយាយការពិតនិយាយសុំទោសមិនអង្ការទៅវាមិនមែនស្ទាយលោកទេ ដឹងទេថ្ងៃនេះមានរឿងអីកើតឡើងទៅលោកជាស្ទីកនៅតៃវ៉ាន់ប៊ីសនឹងត្រូវពិការទៅហើយពេលនេះយើងមិនគួរអង្គុយវិភាគតាមមីងនិយាយខុសឬក៏ត្រូវនោះទេអ្វីដែលសំខាន់បំផុតគឺធ្វើឲ្យរឿងនេះស្ងប់ស្ងាត់ លោកស្គាល់ចរិតតៅមីងច្បាស់គេក៏មិនខុសពីលោកដើម្បីគោលការណ៍គេមិនព្រមថយសំបីមួយជំហានបើលោកចង់ឲ្យគេនៅបន្តលោកព្រមតាមគេម្ដងទៅ តែលើកនេះគេប៉ះគំនុះស្លាប់របស់ខ្ញុំ គំនូស្លាប់លោកនៅទីពេកទេដឹងលោកជាអ្នកជំនួញតែចូលចិត្តនិយាយថាយកមនុស្សធ្វើគោលតាមពិតតៅមីងគេនិយាយត្រូវលោកក៏ឃើញដែរថាមនុស្សជាបន្ទងនៅសុកប្រាប់ថាមិនធ្វើគឺមិនធ្វើចង់ប្រឆាំងតែគ្រឿងចាក់មិនអញ្ចឹង ចាំថ្ងៃស្អែកនេះខ្ញុំនឹងនិយាយនឹងតៅមីងចង់ដឹងថាការរកឃើញដំណោះស្រាយសប្បាយចិត្តទាំងសងខាងឬមួយក៏អត់ខ្ញុំនឹកស្មានថានាងតែតងគេព្រោះតែចំនួនប៉ុណ្ណោះតែតាមពិតជាមិត្តចិត្តដិតសោះ ខ្ញុំនឹងតៅមីងលើសពីមិត្តចិត្តដិតទៅទៀតតែក៏មិនទាន់ដល់ថ្នាក់តាក់ទងគ្នា តាមពិតតៅមីងក៏ល្អដែរនាងឲ្យឱកាសគេបន្តិចទៅខ្ញុំចង់សំចាយលុយ$1ថ្លៃចិញ្ចឹមនាងមែនតើអាឡូហ្វាងទើបមកពីណាហេតុអីក៏ទើបទៅខលមកអញ្ចឹងថាម៉េចមន្ទីរពេទ្យណាទៅហេតុអីមិនទទួលទូរស័ព្ទខ្ញុំ មិនអីទេគ្រាន់តែក្រិចកោដដៃ ល្អហើយត្រឹមតែក្រិចកដៃមិនអញ្ចឹងខ្ញុំមិនហ៊ានមើលមុខប៉ាម៉ាក់របស់នាងនោះទេ មិនអីពិតមែនខ្ញុំអង្គុយនៅនេះហែងតាប៉ុន្តែចាំខ្ញុំនិយាយប្រាប់ថ្ងៃនេះខ្ញុំបេះតែស្លាប់ពិតមែនលោកដឹងទេពេលខ្ញុំទៅដល់កម្មកររាប់រយឡាំប៉ាត់ខ្ញុំគេនិយាយថាបើមិននិយាយអត់ដាច់ស្រេចថាក្រុមហ៊ុនជំរុញបុគ្គលិកទៅឬអត់គេមិនឲ្យខ្ញុំទៅលោកដឹងទេថាខ្ញុំនិយាយថាម៉េចខ្ញុំប្រាប់ពួកគេថាណែឈប់ដាក់សម្ពាធទៅខ្ញុំខំមកដល់ហ្វូសានឡើងឆ្ងាយចូលមកឲ្យលោកនាយកលោកចៅខៃនាំសម្ដីមកប្រាប់គ្រប់គ្នាតាមពិតទៅក្រុមហ៊ុនមិនដែលគិតចង់ជំរុញបុគ្គលិកថែមទាំងឡើងប្រាក់ខែឲ្យទៀតឲ្យមួយ order 50 សេនថាលេងទេគ្រប់ order ថែម$1 ឈប់សិនខ្ញុំធ្លាប់និយាយអញ្ចឹងដែរ ហេ boss កុំកំណាញ់ពេកអីបើខ្ញុំមិននិយាយបែបនេះសង្ស័យមិនមែនត្រឹមក្រិចកោដដែរនោះទេ ឡើងប្រាក់ខែឲ្យគឺជារឿងធំនាងគួរតែទេមកពីគ្រូខ្ញុំសិនទៅ
ខ្ញុំប្រាប់ហេតុថាមនុស្សរាប់រយឡំប៉ាត់ខ្ញុំឲ្យខ្ញុំទៅយ៉ាងម៉េចទៅហើយម្យ៉ាងទៀតខ្ញុំឈឺយ៉ាងនេះខ្ញុំមិនហ៊ានស្រែកថាឈឺទេលោកដឹងទេពេលពួកគេបំបាយជួហើយទើបខ្ញុំហ៊ានមករកពេទ្យបើខ្ញុំជាលោកខ្ញុំនឹងប្រកល់រង្វាន់បុគ្គលិកឆ្នាំឲ្យខ្ញុំ បាទបុគ្គលិកឆ្នាំរបស់ខ្ញុំ អាខៃ មិនតន់ទៅវិញទេ ម្ដុំនេះពិបាកហាឡានទៅចង់ជូនពួកលោកទៅវិញ អូ អ្នកនាងហ្វាងចាំខ្ញុំបានទេ ស្គាល់គ្នាដែរ ឧបដិហេតុឡានខ្លះសេ2ឆ្នាំមុនអ្នកនាងសុងទៅជួយដល់កន្លែង អូ ថ្ងៃនោះរវល់ពេកទើបមិនបានណែនាំខ្លួនជាផ្លូវការខ្ញុំគឺសងឈៀវ គេគឺហ្វាងជា CEO នៅតាវ៉ាន់របស់ Logistics ស៊ឺតៃ អូតាវ៉ាន់មានអ្នកគ្រប់គ្រងអាយុតិចយ៉ាងនេះហេលោកមិនគួរឲ្យគេទៅធ្វើការដែលបថុយទេ មិនពាក់ព័ន្ធនឹងហៀកខៃទេគាត់មិនដឹងថាខ្ញុំទៅហ្វូសានព្រោះគាត់រវល់ខ្ញុំមិនចង់រំខានគាត់ យកចិត្តទុកដាក់ដល់ហើយខ្ញុំចង់មានភាគហ៊ុនដែលយកចិត្តទុកដាក់ដូចនាង អាជីវកូនសៅនៅណាខ្ញុំបើខ្លួនឯងយើងជូនហ្វាងទៅវិញមុន អូខេ ហៀកខៃជូនហៀទៅមុនក៏បានរឿងធ្វើបាតកម្មមិនតាន់ចាប់ស្អែកហៀប្រហែលត្រូវប្រជុំបន្តទៀតហៀត្រូវឆាប់ទៅផ្ទះសម្រាប់ឲ្យច្រើន អាខៃមិនស្មានថាពេលដែលលោកលែងលះនឹងខ្ញុំហើយលោកបានជួបមនុស្សស្រីដែលល្អជាមួយលោកយ៉ាងនេះហ្វាងថ្ងៃណាជប់នៅស៊ឺតៃកុំភ្លេចមករកខ្ញុំណាខ្ញុំគិតថាយើងចូលគ្នាបានល្អ ចង់ឲ្យទិញមនុស្សរបស់ខ្ញុំនៅមុខខ្ញុំមែនទេតែសំណាងហ្វាងមិនមែនជាកូនចៅរបស់ខ្ញុំនោះទេតែហ្វាងគឺជាអ្នករួមភាគហ៊ុនដែលកាន់ភាគហ៊ុន 2% លោកប្តីយ៉ា អាមួយកើតអីក៏ដៃឈឺខ្លាំងដែរទេហ៎ប៉ាបារម្ភពីឯងណាឲ្យប៉ាមើល ហើយយ៉ាមកប្រាប់ហើយថាឲ្យចាំពូសិនចាំទៅហ្វូសានជាមួយគ្នាឈឺខ្លាំងទេណា ខ្ញុំប្រាប់ឲ្យថាមិនកើតអីហើយនាំគ្នាមកធ្វើអីទេ អេលោកចៅអរគុណហើយ ហ្វាងការងារនៅឃ្លាំងឲ្យពួកគេជាអ្នកធ្វើទៅនាងទៅផ្ទះសម្រាប់ច្រើនទៅណាជារបួសហើយសុំធ្វើការតើយល់ទេ ខ្ញុំយល់ហើយ អរគុណឲ្យលោកចៅពួកយើងមកនាំគេទៅផ្ទះលោកក៏ឆាប់ទៅផ្ទះសម្រាប់ដែរទៅ តោះផ្ទះវិញ តោះទៅផ្ទះវិញ ហេខៃម៉ានេះ យ៉ាងម៉េច ហេខៃលោកចាំទៅវិញតែម្ដងមែនទេ មិនក៏សួរអញ្ចឹង ពេលនេះជប់ជ្រៅហើយលោកជាមួយអ្នកនាងសង្ឃមិនចុះកន្លែងណាសិនទេមែនទេ ពេលនេះខ្ញុំនឹកខ្នើយចង់ដាច់ខ្យល់ស្លាប់ទៅហើយ ហើយគេមានកន្លែងស្នាក់នៅម្ដុំនេះឬអត់ ខ្ញុំក៏សន្តាគារឲ្យគេនៅណានសាងគេជូនខ្ញុំដល់ផ្ទះហើយគេនឹងមកស្នាក់នៅសន្តាគារមិនដឹងថាប្រូក្រាមនេះអ្នកនាងហ្វាងពេញចិត្តឬមួយក៏អត់ទេ ពេញចិត្តណាស់តែសម្រាប់ចាស់ ធ្វើប្តីប្រពន្ធគ្នារាប់ឆ្នាំមិនដែលដឹងទេថាលោកសម្បូរស្នេហ៍យ៉ាងនេះកុំប្រាប់ណាថាលោកមិនដឹងថាគេស្រឡាញ់លោក ពេលគេស្គាល់មនុស្សច្រើនជាងនេះគេច្បាស់ជាធុញនឹងនិយាយជាមួយនឹងមនុស្សចាស់ដូចខ្ញុំហ្នឹង ចុះលោកចាប់អារម្មណ៍គេទេ ក្មេងស្រីអាយុ20ឆ្នាំពឹងលើថ្វីមាត់លួងលោមកម្មកររាប់រយនាក់ឲ្យត្រឡប់មកធ្វើការវិញបានខ្ញុំគិតថានរណាក៏អាចធ្វើបានខ្ញុំជឿជាក់ថាក្នុងរយៈពេល10ឆ្នាំមកនេះគេនឹងក្លាយជាអ្នកជំនួញដែលគ្មាននរណាមិនស្គាល់ លោកអធិការលីនមានរឿងអីបានចំណាំគ្នាមកច្រើនបែបហ្នឹងមិនសមអញពេលព្រឹកមីឡានមើលគ្រឿងនៅវិថីពីនហៃត្រូវបានចែកទឹកថ្នាំក្រហមពីកំពង់បើកបយើងឆៃមើលកាមេរ៉ារកឃើញជនបង្កហើយ មិនមែនកម្មករនៅទីនេះទេដឹងហ៎ យើងបានឆៃមើលកាមេរ៉ាចាំមុខអ្នកដែលបានចែកថ្នាំបានគឺហ្វាំងហុងនិងហ្វាំងយ៉ុង មាននរណាដឹងទេថាថ្ងៃនេះគេប្រជុំរឿងអីទៅពាក់ព័ន្ធនឹងរឿងដែលលោកស៊ឺឲ្យសម្ភាសដែរឬអត់ បងចង់ឲ្យលោកស៊ឺ live ក្នុងអ៊ីនធឺណិតផ្ទៃក្នុងលួងចិត្តបាតកោធ្វើបាតកម្មទៅហៅប្រជុំបង្ខំឲ្យលោកស៊ឺ live ផ្ទាល់ អើយក្រនតឡៃផ្ទាល់ប្រហែលម៉ាត់សងដល់ថ្នាក់ហៅគណៈកម្មការមកបខំគាត់ហី មែនហើយ អេបើគាត់ព្រមសហការស្មានតកើតរឿងធំយ៉ាងនេះហីខ្ញុំលើមកថាបើលោកស៊ឺមិនព្រម live ផ្ទាល់ទេនោះបោះគាត់នឹង ដល់ថ្នាក់ដេញចេញផងហ៎ អ
យ៉ាងម៉េចគិតយល់ហើយនឹងកម្មការមកគ្រប់ហើយចាំនៅបន្ទប់ប្រជុំ ខ្ញុំពិតជាមិនអាចចង់បដូរសម្ដីខ្ញុំនោះទេអ្នកដែលខ្ញុំត្រូវគិតនោះគឺជាលោកចៅ ខ្ញុំមិនយល់ទេហេតុអីលោករឹងរូសយ៉ាងនេះលោកនៅលោកជាស្ទេកស៊ឺតាយ4ឆ្នាំមកហើយណាគឺខ្ញុំមិនដែលលោកលន់ការងាររបស់លោកធ្វើទេឆ្នាំ2016លោកចង់បង្កើតផ្នែកវិនិយោគទិញភាគហ៊ុនប្រេងកេងយកកម្រៃខ្ញុំក៏មិនជំទាស់2017លោកក៏ទិញយកលោកជាស្ទេកហឹងហ្វុងចង់បើកទីផ្សារខាងលិចជាងខាងជើងហើយខ្ញុំក៏មិនជំទាស់មិនថាជាមួយនរណាទេខ្ញុំតែងតែនិយាយថាដែលតើមិញនិយាយគឺជាគំនិតរបស់ខ្ញុំក៏ប៉ុន្តែលើកនេះលោកគឺមិនប្រយ័ត្នខ្លួនសម្ដីលោកបង្កបញ្ហាច្រើនមែន សំទោសលោកចៅខ្ញុំសូមប្រាប់ឲ្យច្បាស់ដែលអ្នកខ្សែបានសភាខ្ញុំនោះខ្ញុំមិនបានផ្លត់មាត់និយាយទេគ្រប់បានដែលខ្ញុំបាននិយាយគឺឆ្លងកាត់ការគិតច្បាស់ណាស់មិនអាចផ្លត់បានទេ លោកដឹងមុនហើយហ៎ មែនខ្ញុំនឹងថាពេលដែលខ្ញុំនិយាយរួចកម្មករនឹងកាត់ខឹងហើយនឹងកាត់ការប្រឆាំងស្ដាប់ខ្ញុំសិនរឿងដែលខ្ញុំធ្វើនេះគឺចង់ប្រាប់លោកនិងគណៈកម្មការថាមនុស្សពឹងពាក់មិនបានទេខ្ញុំជាអ្នកគ្រប់គ្រងពួកគេគឺជាកម្មករការងារពួកយើងគឺខុសគ្នាឆ្ងាយណាស់ពួកគេមានអារម្មណ៍មិនល្អទើបធ្វើបាតកម្មខូចអារម្មណ៍ក៏សម្រាប់ស៊ឺតាយដើរទៅមុខបន្តយ៉ាងម៉េចទៀតបានយើងជាអ្នកគ្រប់គ្រងមិនអាចទុកគ្រាប់បែកនៅក្បែរខ្លួនបាននោះទេតើមែនដែរទេ វាគឺជាផែនការដ៏អាក្រក់ណាស់លោកជាស្ទេកស៊ឺតាយគឺមកដល់ចំណុចនេះបានគឺមិនមែនពឹងតែមនុស្សអង្គុយនៅក្នុងបន្ទប់ម៉ាស៊ីនត្រជាក់ដូចជាពួកយើងទេ លោកជាម្ចាស់ភាគហ៊ុនលោកនឹងហៅតែត្រូវរៀបចំផែនការទុកមុននោះលោកមកមើលនេះទៅលោកចូលចិត្តប្រាប់ខ្ញុំឲ្យមើលវិញឆ្ងាយមើលឃើញការផ្លាស់ប្ដូរច្រើនប៉ុណ្ណាចំនួនទូទាំងសកលលោកនៅពេលនេះសុទ្ធតែប្រាប់បច្ចេកវិទ្យាទាំងអស់យើងត្រូវដើរតាមយុគសម័យបើដើរមិនទាន់ក្រុមហ៊ុនគេផ្សេងនឹងគេពួកយើងចោលជាមិនខានទេ ខ្ញុំមិនបដិសេធដែលថាលោកនិយាយនេះត្រឹមត្រូវតែក៏មិនមែនមានន័យថាគោលការណ៍របស់ខ្ញុំខុស AI ក៏ដោយ drone ក៏ដោយពួកវាមិនចេះត្អូញថាហត់មិនចេះទាឡើងប្រាក់ខែនោះទេប៉ុន្តែមានម្យ៉ាងដែលពួកវាធ្វើមិនបានគឺដូចជាមនុស្សដឹកអីវ៉ាន់យកតំណែងមួយកញ្ចប់ហុចដល់ដៃអតិថិជនចំនួនផ្សេងទៀតគិតយ៉ាងម៉េចខ្ញុំមិនខ្វល់ទេប៉ុន្តែមានម្យ៉ាងដែលខ្ញុំមិនកែប្រែលោកជាស្ទេកស៊ឺតាយជាមុខចំនួនដែលផ្ដោតលើកម្លាំងមនុស្ស លោកថាខ្ញុំរឹងអ្នកដែលរឹងបំផុតគឺជាលោកណា ចំណុចដែលយើងខុសគ្នាខ្លាំងបំផុតនោះគឺលោកតែងតែគិតថាមុខចំនួនផលប្រយោជន៍គឺត្រូវតែមកមុនគេខ្ញុំមិនយល់ស្របទេខ្ញុំគិតថាមុខចំនួនផលប្រយោជន៍មិនមែនសំខាន់បំផុតមនុស្សវិញនោះទេដែលសំខាន់បំផុត បើលោកនិយាយបែបនេះខ្ញុំនិយាយអ្វីក៏អត់បានការដែរ បានន័យថាយើងគិតទៅផ្លូវជាមួយគ្នាមិនបានទេបានចឹងប្រើវិធីដែលស្រួលហើយលឿនបំផុតដោះស្រាយបញ្ហាទៅអ្នកណាធំស្ដាប់តាមនោះ បានន័យថាប្រើតំណែងជន់ខ្ញុំឯង មែនទេ លោកចៅចង់ឲ្យខ្ញុំឡាយប្រាប់កម្មករថាដែលខ្ញុំនិយាយក្នុងសន្និសីទកាសែតថ្ងៃនោះខ្ញុំឈួតតែម្នាក់ឯងទេមិនពាក់ព័ន្ធអ្វីជាមួយនឹងជួចចៅឡើយតើមែនដែរទេ ប្រហែលត្រូវលំបាកលោកហើយតែយ៉ាងណាក៏ត្រូវដោះស្រាយបញ្ហាទុកឲ្យអស់បន្លាយទៀតមិនបានទេសំណាលោកទុកពីគ្រោះនៅពេលក្រោយតិចចុះ មិនអីទេមិនចាំបាច់ពីគ្រោះគ្នាលោកជាច្បាយខ្ញុំលោកនិយាយអ្វីខ្ញុំបដិសេធអត់បានទេតែមានរឿងមួយដែលខ្ញុំចង់ពីគ្រោះជាមួយលោកមុននេះអត្តការលិនទេមកប្រាប់ខ្ញុំថារកឃើញអ្នកដែលចាស់ថ្នាំដាក់ឡានខ្ញុំហើយជាធ្វើដៃមនុស្សនៅក្បែរខ្លួន ណែណា បងប្អូនទាំងពីររបស់ហ្វាំងអត្តការលិនពីអ្នកនេះជាក្មេងល្អតាំងពីដើមមកសង្ស័យគេលេងភ្លេចខ្លួន មែនហើយពួកគេប្រហែលជាចង់សងសឹកឲ្យកម្មករចេះចោះយើងសុកចិត្តសងសំណងឲ្យលោកស៊ឺទុកថាមិនដែលកាត់ឡើងចោះ រឿងក្តីនេះមិនមែនជារឿងក្តីសងលុយហើយចប់ស្រួលឡើយអ្នកនាងហ្វាំងអ្នកនាងនឹងជ័យជាមួយលោកស៊ឺនៅក្នុង Logistics សើតែដូចគ្នាអ្នកនាងសាកទៅជ័យជាមួយនឹងលោកស៊ឺមើលបើរកឃើញចាត់ទុកថាសម្រួលគ្នាបានអន្តការលិនប្រាប់រឿងនេះមិនពិបាកដោះស្រាយទេត្រូវឲ្យខាងខ្ញុំទៅប៉ុស្តិ៍ប៉ូលីសមុនម៉ោង 5 ល្ងាចនេះទៅជ័យជាមួយអាណាព្យាបាលពួកគេទាំងពីរសម្រួលគ្នាក៏ចប់តែបើទៅជិតពួកគេបើសមីតឡាការប្តឹងរឿងនឹងវែងឆ្ងាយ អញ្ចឹងលំបាកលោកហើយ មិនចាំបាច់គូសំទេតែលើឆើងនោះប្រាប់ថាលោកប្រកាសនៅក្នុងអ៊ីនធឺណិតផ្ទៃក្នុងហើយប្រាប់ថ្នាក់គ្រប់គ្រងថានឹងមានការឡាយផ្ទាល់បកស្រាយពាក់ព័ន្ធជាមួយនឹងចំនួនកម្មកររឿងពីរនេះលោកចង់
ឲ្យខ្ញុំឃ្លាមួយណាមុននេះគឺម៉ោង4ជាងហើយណាខ្ញុំទៅសិនហើយខ្លាចកម្មករចាំយូរលោកនៅមានពេលសម្រេចចិត្តថាចង់ឲ្យខ្ញុំធ្វើរឿងមួយណាមុនយ៉ាងមិនដែរលោកចៅថាបែបណា គាត់នឹងមកទីនេះទេ ណែតែរកលោកចៅហើយនៅអាមួយនិយាយអីបន្តិចទៅ ខ្ញុំមិនបានទេរហេខៃចាំខ្ញុំនិយាយជាមួយស៊ឺតាំងមីងថាគេព្រមសម្រួលទេបើគេមិនព្រមខ្ញុំក៏តតម្រេះចាំខ្ញុំរកមេធាវីល្អៗឲ្យអាហុងអាយ៉ុង អាមួយគ្រាន់តែទូរស័ព្ទតើឬឯងគិតថាលោកចៅមិនព្រមមកជួយយើង អាជីណាមានលេខទូរស័ព្ទលោកចៅដែរទេយើងទេទៅบอกគាត់បាទ ហាមទេមុននេះខ្ញុំទេទៅរកលេខាហេខៃសួរពីហេតុការណ៍ក្នុងក្រុមហ៊ុនគេប្រាប់ថាហេខៃជាមួយស៊ឺតាំងមីងឆ្លោះគ្នាយ៉ាងខ្លាំងកម្មការទាំងអស់គ្នាកំពុងប្រជុំពួកកម្មការមិនពេញចិត្តហេខៃស្រាប់ហើយខ្ញុំថាពួកគេច្បាស់ជារួមដៃជាមួយនឹងស៊ឺតាំងមីងយករឿងកម្មករធ្វើបាតកម្មវាប្រហារហេខៃខ្ញុំមិនគួរយករឿងនៅក្នុងគ្រួសារតែរំខានគាត់នៅពេលនេះប៉ាម៉ាក់កន្លងមកហេខៃជួយពួកយើងច្រើនណាស់យើងមិនគួរធ្វើដូច្នេះទេតែខ្ញុំសូមសន្យាមិនថាយ៉ាងណាខ្ញុំនឹងធ្វើឲ្យស៊ឺតាំងមីងសម្រួលជាមួយពួកយើង អាខៃនៅលើដបូលអាគារនិយាយជាមួយតៅមីងមិនទាន់ដាច់ស្រេចទៀតមែនទេគេចូលមកដាក់ឯកសារទុកហើយក៏ចេញទៅគេលាឈប់ គេបាននិយាយស្អីទៀតទេ គេមកប្រាប់គ្រប់គ្នាថាដែលគេនិយាយក្នុងសន្និសីទកាសែតជាគំនិតរបស់គេផ្ទាល់មិនពាក់ព័ន្ធអ្វីនឹងឯងទេតែគេគិតថាគេនិយាយត្រូវហើយទើបគេមិនព្រមឡាយផ្ទាល់ផ្ទៃក្នុងបកស្រាយពីរឿងនេះ សូមទោសអ្នកទាំងអស់គ្នាខ្ញុំគ្មានថ្ងៃឡាយផ្ទៃក្នុងកែប្រែរឿងនេះទេព្រោះគ្មានផ្លូវចេញមកដល់សារនឹងអ្វីដែលខ្ញុំត្រូវគិតត្រឹមត្រូវក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងការសម្រេចចិត្តរបស់ខ្ញុំត្រឹមត្រូវ 100% គ្រាន់តែខ្ញុំជាមួយនឹងលោកចៅមានចិត្តគំនិតមិនដូចគ្នាហើយខ្ញុំជឿជាក់ថាថ្ងៃណាមួយគេនឹងយល់ស្របជាមួយនឹងគំនិតខ្ញុំជាក់ជាមិនខាននោះទេខ្ញុំជឿជាក់អញ្ចឹង ពូដឹងទេថាតើមីងទៅណា ឮថាមានការសំខាន់ត្រូវទៅប៉ុស្តិ៍ប៉ូលីសមិនបានប្រាប់ថារឿងអ្វីទេត្រូវហើយតើមីងលែងនៅហើយចុះរឿងឡាយផ្ទាល់នោះបើសិនជាចាំបាច់ពូរីករាយឡាយផ្ទាល់ជំនួសគេចុះ មិនទេលោកពូខ្ញុំគិតហើយថាត្រូវខ្លាចជាអញ្ចឹងខ្ញុំនឹងឡាយខ្លួនឯង អាឡូអតិកាលីនខ្ញុំស៊ឺតាមីងមិនដឹងថាហ្វាំងជាមួយនឹងគ្រូសារបស់គេនៅឬមួយក៏អត់ទេជួយប្រាប់ពួកគេបន្តិចទៅថាខ្ញុំកំពុងតែបញ្ញាប់ទៅចង់ទៅសម្របសម្រួលដល់ពាក្យបណ្ដឹងខ្ញុំបានសម្រេចចិត្តថាមិនរករឿងជាមួយក្មេងពីរនាក់នឹងទេណាបែបនេះគឺល្អណាស់ពួកយើងនឹងរងចាំលោកអូខេអរគុណ មកហើយប៊ីសនឹងតែមិនទាន់ឡាយផ្ទាល់របស់បងចិត្តចាប់ផ្ដើមហើយ នៅផ្នែកពួកឯងគ្មានទូរទស្សន៍ទេអីហេតុអីត្រូវមកផ្ដុំគ្នាទេនេះ ព្រោះទូរទស្សន៍ឯងធំជាងគេ បោះខាមកទៅ ឮថាមិនបានប្រជុំគណៈកម្មការមានរឿងកើតឡើងមែនទេ រឿងធំយ៉ាងនេះឯងមិនដឹងទេលោកស៊ឺលាឈប់ហើយមិនអញ្ចឹងបោះបន្លាយផ្ទាល់ដល់ខ្លួនឯងនោះទេឯងដឹងដែរទេ ជាការពិតហ៎ គ្មាននរណាទំនេរមកនិយាយលេងទេចាំមើល live ទៅអេដល់មកហើយបើកទូរទស្សន៍ទៅ បានជួយដូរទៅអ៊ីនធឺណិតផ្ទៃក្នុងផង ម្សិលមិញលោកជាស្ដេចស៊ឺតាយើងកើតហេតុការណ៍បន្តិចបន្តួចមានកម្មករច្រើនអ្នកមានអារម្មណ៍ទើសទាល់នឹងសម្លេងអ្នកគ្រប់គ្រងក្នុងសន្និសីទកាសែតថ្ងៃនេះខ្ញុំសូមទោសអ្នកទាំងអស់គ្នាជាផ្លូវការ ហើយខ្ញុំក៏ជ្រាបក្នុងឱកាសនេះដែរបង្ហាញគំនិតផ្ទាល់ខ្លួនរបស់ខ្ញុំលោកជាស្ដេចស៊ឺតាបង្កើតឡើងតាំងពីឆ្នាំ 2010 មកដល់ពេលនេះឆ្លងកាត់ព្យុះភ្លៀងមកច្រើនណាស់ហើយចាំបានកាលនោះគឺមានបុគ្គលិកជាង 100 នាក់តែពេលនេះយើងមានបុគ្គលិកលើស 100,000 នាក់
ខ្ញុំតែងតែនិយាយថាផ្លូវដែលពួកយើងដើរមិនដែលអាចកោតទេព្រោះថាលើផ្លូវគឺមិនមែនមានតែខ្ញុំម្នាក់ទេដែលដើរមកជាមួយនឹងខ្ញុំនោះមានអ្នកគ្រប់គ្នា ខ្ញុំចាំបានថ្ងៃដែលក្រុមហ៊ុនចូលផ្សារពីហ៊ុនគឺមានអ្នកកាសែតមកសម្ភាសខ្ញុំគេសួរខ្ញុំថាមុខជំនួយដែលប្រើកម្លាំងមនុស្សជាគោលគឺថ្ងៃណាមួយនឹងត្រូវយុគសម័យលៀបតបាក់ឬអត់ខ្ញុំតបគេថាប្រសិទ្ធភាពនិងភាពជាមនុស្សប្រទែងបន្ទងគ្នាយូរណាស់មកហើយមានតែម្យ៉ាងគត់ដែលខុសគ្នាគឺជំនួយ logistics មិនដូចមុខជំនួយផ្សេងនោះទេមិនខ្ញុំគឺធ្លាប់និយាយថាកម្មករដូចជាជួនពួកយើងគឺហុចតំណែងឲ្យដល់ដៃភ្ញៀវតំណែងនោះគឺមានសីតុណ្ហភាពដូច្នេះខ្ញុំប្រកាន់ខ្ជាប់រហូតមកមិនថាបច្ចេកវិទ្យាទាន់សម័យប៉ុណ្ណាក៏មិនអាចជំនួសកម្មកររបស់យើងបានដែរគឺការធ្វើជំនួយនេះឯងការធ្វើជាអ្នកជំនួយគឺមិនសមមើលឃើញតែផលប្រយោជន៍ គឺតែអភិវឌ្ឍបច្ចេកវិទ្យាដើម្បីយកមកជំនួសមនុស្សផ្ទុយគ្នាយើងគួរគ្រប់គ្រងគ្រប់ជំហានវាកុំឲ្យវាដើរលឿនពេក មិនថាអនាគតខ្លាយទៅជាយ៉ាងណាទេលោកជាស្ដេចsưតាយើងគឺប្រកាន់ពាក្យថាយកមនុស្សធ្វើជាគោលរហូតទៅលពូមិនតាន់ទៅវិញទេ ពូតាំងចិត្តនៅមើលឯងឡាយដល់ផ្ទាល់ឯងនិយាយមិញនេះពិតជាល្អណាស់ ចំនួនគួរទៅទុកមនុស្សជាគោលហើយពីមុនប៉ាខ្ញុំនិយាយជាប្រចាំត្រូវហើយលពូពូនិងលប៉ាប្រហែលជាអាសាលើពាក្យនេះណា ទីកីឡាពីកែមក សួស្តី ហេសុភាពបរោះចេញលុយទៅ ខ្ញុំអត់ការងារធ្វើឲ្យអ្នកដើរទាត់ខ្យល់ដូចខ្ញុំចេញលុយមិនជ្រុលពេកទេ លើកមុនលោកនិយាយពាក្យនេះមែនតែពេលនេះមិនមែនទេខ្ញុំក្នុងនាមជាប្រធានកម្មការហិរញ្ញវត្ថុឈឹងហ្វុងសូមអញ្ជើញលោកចូលរួមក្រុមហ៊ុនពួកយើង ការឡាយមិញនេះសម្ដីនិងកាយវិការដូចជាប៉ាឯយ៉ាងចឹង ការនោះប៉ារបស់ខ្ញុំប្រើពាក្យថាយកមនុស្សជាគោលមើលខុសត្រូវកម្មករជាង10នាក់តែគួរឲ្យស្ដាយចុងក្រោយក្រុមហ៊ុនទៅលេងរួចតាមពិតទៅខ្ញុំក៏មិនដឹងថាខ្ញុំធ្វើបានឬអត់ ឯងធ្វើបានពូជឿជាក់លើឯងតាមពិតទៅពូចាំឯងត្រង់នេះតាំងចិត្តចង់មកសុំទោសឯងព្រោះជាអ្នកណែនាំតៅមិញឲ្យស្គាល់មិនស្មានចុងក្រោយគេខ្លាយជាបញ្ហាសោះ មិនដេញទេលពូច្រើនឆ្នាំមកនេះតើមិញជួយខ្ញុំបានច្រើនណាស់តែពេលនេះខ្ញុំទើបតែយល់ថាតាមពិតគំនិតយើងគឺមិនដូចគ្នានោះទេ បើអញ្ចឹងចាំពូរកមនុស្សប្រកែមកជំនួសតៅមិញចុះ មិនបាច់ទេលពូខ្ញុំមិនចង់ឲ្យអ្នកក្រៅមកធ្វើជាអ្នកគ្រប់គ្រងជាន់ខ្ពស់ទេខ្ញុំគិតថាឲ្យមនុស្សក្នុងក្រុមហ៊ុនអង្គុយកៅអីរបស់តៅមិញទៅវាល្អជាងណាលពូ អ្នកណាគេសែមនៅផ្នែកត្រួតពិនិត្យមែនដែរទេឬក៏អ្នកមើលខុសត្រូវស្ថិតិលីអូ អ្នកក្នុងចិត្តរបស់ខ្ញុំមិនថាជាបទពិសោធន៍ឬក៏សមត្ថភាពច្រើនជាងពួកគេឆ្ងាញ់ណាត្រូវហើយលពូពូអសានិយាយថាចង់មានពេលទៅជាងហៃច្រើនជាងមុនអញ្ចឹងចុះក៏អីតៅមិញឲ្យលពូអង្គុយទៅល្អទេ ហើយយ៉ាពូធ្លាប់ប្រាប់ឯងហើយថាពូមកទីនេះចង់ធ្វើជាមេដឹកនាំខាងផ្លូវចិត្តតែរឿងសម្រាប់ចិត្តពូមិនចង់លូកលាន់ទេពូចូលទៅក្នុងមឈូសពាក់កណ្ដាលខ្លួនហើយឱកាសបែបនេះទុកឲ្យក្មេងៗល្អជាង នៅក្រុមហ៊ុនអ្នកដែលខ្ញុំទុកចិត្តជាងគេគឺលពូកុំគិតថាជួយខ្ញុំអីគិតថាជួយលប៉ាខ្ញុំវិញទៅវាល្អជាង អូខេហេនិយាយគ្នាមុនទៅហើយពូនឹងធ្វើត្រឹមឯងរកមនុស្សបានតែប៉ុណ្ណោះ បានសម្រាប់ថាអញ្ចឹងចុះ ដល់ឆ្នាំ2019ហើយរ៉ាញ់វត្ថុចុងបងដាក់ទុនជាមួយនឹងបូខំមិនបានមួយឆ្នាំផងក៏បានចូលទីផ្សារពីហ៊ុនខុសជាផ្លូវការទៅហើយតម្លៃបន្ថែមពីហ៊ុននៅថ្ងៃនេះគឺឡើងដល់ 22% តម្លៃក្នុងទីផ្សារ $1,500 លានអាមេរិកអ្នកសាងប្រវត្តិសាស្ត្រនេះគឺជាអ្នកវិនិយោគលេងអួយហិរញ្ញវត្ថុចុងបងគឺតៅមិញមួយអាទិត្យក្រោយពីបូខំចូលផ្សារពីហ៊ុនគេបានឡើងធ្វើជាពីហ៊ុនជាន់ខ្ពស់របស់ចុងបង này chuột ơi tài bên chỗ là cái này lại chuột ơi kìa chấm mặt chấm lại
ក្រុមណាឲ្យប្រកាសទៅ គឺក្រុមពួកឯងនឹងហើយ អាបង បានលបងស្រីកុំគិតតែពីហូអីចូលមកលេងដែរទៅ បងគ្រាន់តែមកឈីមិនចេះលេងទេខ្លួនក៏ទៀប មាននរណាចង់ឃើញបងស្រីលេងខ្លះទេ ចា ចូលលេងដែរហើយអូខេបន្ទូដៃឲ្យដល់ចេញម្នាក់សិនអញចេញចុះ មិនបាច់ទេ អ្នកនាងប៉ាងទៅរួចអត់ពួកយើងខ្ពស់ឆ្ងាយណាស់ណា បើលោកមិនបានខ្ពស់ជាងខ្ញុំប្រហែលទេហេពួកយើងស៊ូបើឈ្នះខ្ញុំនឹងបានអាហារពេលព្រឹកថ្ងៃស្អែក ស៊ូ បំណេះ ក្នុងរយៈពេល3ខែនេះយើងសាកល្បងដឹកទំនិញមួយអាទិត្យ13ដងគិតជាមធ្យមដ្រូនអាចហោះបាន5គីឡូម៉ែត្រក្នុងពេល10នាទីទ្រទម្ងន់បានលើ10គីឡូក្រាម ក្រោយពីនេះក្នុងមួយអាទិត្យយើងនឹងថែមចម្ងាយហោះនិងទម្ងន់គិតថាកន្លះឆ្នាំទៀតអាចយកមកប្រើក្នុងការងារ logistics បានហើយក ន្លះឆ្នាំទៀតណាឡើងចាំហើយអេម៉ាតែត្រៀមឯកសារទៅព្យាយាមសុំលិខិតអនុញ្ញាតប្រើដ្រូនដឹកទំនិញពីក្រុមដឹកជញ្ជូនពាណិជ្ជចិនខ្ញុំចង់យកដ្រូនមកប្រើក្នុង logistics ឲ្យបានឆាប់បំផុត ខ្ញុំគិតថាពួកយើងគួរធ្វើជំហានសាកល្បងហោះឲ្យបានសម្រេចសិនទៅល្អទេអាជីអញអាចបន្ថយពេលសាកល្បងបន្តិចបានទេ ខ្ញុំនិយាយមិនច្បាស់មែនទេខ្ញុំគ្មានភាពអត់ធ្មត់ទៀតទេ អ្នកនាងសុងខ្ញុំដឹងថាអ្នកនាងចិត្តក្តៅចង់ជំរុញក្រុងមេឃឲ្យបានឆាប់បំផុតតែកន្លះឆ្នាំទៀតក៏មិនអីដែរ លោកសេងហេរ៉ាញ់វត្ថុឈឹងហ្វុងនិង logistics សើតាយដាក់ទុនអស់ប្រមាណលោកដឹងច្បាស់បំផុតมันអាចដាក់ទុនដោយគ្មានដែនកំណត់ទេខ្ញុំត្រូវឲ្យចម្លើយអ្នកវិនិយោគ ខ្ញុំដឹងថានាងមានការទើសទាល់ចិត្តបើសិនខ្ញុំមានសិទ្ធិក្នុងការសម្រេចនោះបានចូលផ្សារហ៊ុនតាំងពីឆ្នាំមុនម្លេះ ចៅខែងមិនឲ្យពួកគេចូលទីផ្សារភាគហ៊ុនណា ទាំងអស់គ្នាចេញសិនទៅខ្ញុំចង់និយាយជាមួយអ្នកនាងសុង យ៉ាត់ចូលមកណា Điệt ơi. Con tiếp. Cha. Chôm. Mà cho khăn đây. Mà đâu. Chặt đấy. Bạn ơi, lên từ đây ai, mau. អ្នកនាងសុងចៅខៃជាមនុស្សបែបណានាងដឹងច្បាស់ជាងខ្ញុំទៀតគេគៀបដល់តៅមីងចេញព្រោះអីទៅព្រោះគេចិត្តចង្អៀតមិនចូលចិត្តអ្នកដែលបកកែជាងគេឲ្យខ្ញុំចូលរួមព្រោះចង់ឲ្យគណៈកម្មការឃើញថាគេមិនប្រើច្បាប់ព្រៃ CEO ម្នាក់ដែលមានតែឈ្មោះដូចជាខ្ញុំនេះមិនថារឿងតូចរឿងធំត្រូវរាយការណ៍ប្រាប់គេទាំងអស់នាងគិតថាខ្ញុំសម្រេចចិត្តបានអញ្ចឹង ខ្ញុំដឹងថាគេក្បាលរឹងណាស់ដើម្បីគោលការណ៍ខ្លួនឯងមួយជំហានក៏មិនព្រមថយតែគេរៀបរៀងមិនឲ្យក្រុងមេឃាចូលទីផ្សារភាគហ៊ុនព្រោះអ្វីទៅសើតែជាភាគហ៊ុនធំគេដាក់ទុនច្រើនជាងឈើងហ្វុងទៅទៀតគេមានតែចង់បានទុនមកវិញឆាប់គេកំពុងគិតអ្វីទៅនៅគិតមិនយល់ទៀតទេនាងគិតថាចៅខៃមិនលោភលន់អញ្ចឹងមែនទេតាមពិតទៅគេលោភលន់ជាងពួកយើងពីរនាក់ទៅទៀតបើក្រុងមេឃចូលផ្សារភាគហ៊ុនក្រុមហ៊ុនមានតម្លៃប៉ុណ្ណា មិនទាបជាង$20 លានអាមេរិកទេ ថ្ងៃមុនខ្ញុំហូបបាយជាមួយមិត្តភ័ក្តិក្នុងវិស័យធនាគារពួកគេចាប់អារម្មណ៍អនាគតត្រូនណាស់គិតថាយ៉ាងទាប$30 លានអាមេរិកនាងដឹងដែរទេថាពេលហូបបាយមានអ្នកណានៅជាមួយចៅខៃដឹងទេថាគេគិតពីអីទៅ ឬមួយក៏គេគិតចង់ច្រានឈើងហ្វុងចេញធ្វើឲ្យសើតែខ្លាយជាអ្នកដាក់ទុនដាច់មុខរបស់ក្រុងមេឃាទេ ខ្ញុំគ្រាន់តែប៉ាន់ស្មានតាមពិតទៅខ្ញុំឆ្ងល់ខ្លាំងណាស់ព្រោះថាខ្ញុំទឿនចៅខៃមិនទៀបជាងម្ដងឲ្យក្រុងមេឃចូលទីផ្សារភាគហ៊ុនឆាប់តែគេមិនខ្វល់សូម្បីតែបន្តិចមិនដែលយកសំណើខ្ញុំទៅប្រជុំជាមួយនឹងគណៈកម្មការសោះ
គេប្រហែលចង់បន្លាយពេលដល់ខ្ញុំដោះសារជាមួយអ្នកវិនិយោគមិនបានដល់ពេលនោះនឹងបង្ខំឲ្យខ្ញុំលក់ភាគហ៊ុនឲ្យគេ ខ្ញុំសង្ឃឹមថាមិនដូចអ្វីដែលយើងគិតទៅចុះគេអាចមានហេតុផលផ្សេងមិនចង់ឲ្យចូលផ្សារភាគហ៊ុន អរគុណដែលលោករំលឹក បានហើយឈប់និយាយហើយខ្ញុំត្រូវទៅប្រជុំបន្តទៀតសិនបើសិនជាទំនេរទៅពិគ្រោះជាមួយនឹងតាវមីងចុះ ខ្ញុំដឹងហើយ អរគុណ ត្រូវការងារនៅឃ្លាំងលើកឲ្យគ្រួសារធ្វើឲ្យមែនទេ មិនសួរបែបនេះ ព្រោះនាងជាភាគហ៊ុនធំកាន់ភាគហ៊ុន 2% របស់ស៊ឺតាយនាងមានសិទ្ធិចូលគណៈកម្មការបាននាងត្រូវតែអាសាចូលក្រុមហ៊ុនផងទៅធ្វើការងារគ្រប់គ្រងឲ្យបានច្រើនតិចទៅ លោកសេងមានបញ្ជាអី ខ្ញុំនិយាយខ្លួនឯងទេមិនទាន់ប្រាប់លពូទេ បាទខ្ញុំមករាល់ថ្ងៃច្បាស់ជាសន្សំរឿងឲ្យលោករាល់ថ្ងៃ ខ្ញុំមិនខ្លាចនឹងសំរឿងទេអូខេណាខ្ញុំទុកថានាងយល់ព្រមហើយចាំខ្ញុំប្រាប់ថឹងលោកឲ្យត្រៀម office សុំកាត់មើលសិន ថ្ងៃនេះពូនិយាយជាមួយនឹងសុងឈៀវជាច្រើនម៉ោងប្រាប់គេម្ដងហើយម្ដងទៀតថាមិនទាន់ដល់ពេលរុញក្រុងមេឃឲ្យចូលផ្សារភាគហ៊ុនត្រូវមើលឲ្យឆ្ងាយមើលពីអនាគតដ្រូនសិនបើដ្រូនរុញចូលផ្សារភាគហ៊ុនជាការធ្វើបាបក្រុមហ៊ុនច្រើនជាង ហើយជឿថាមិនខ្លះ យើងនិយាយអីក៏ស្ដាប់បញ្ចូលទៅជាគេដែរពេលនេះក្នុងខ្សែភ្នែកគេមានតែពាក្យថាលុយគេចង់បានលុយសុទ្ធឆាប់ម្យ៉ាងទៀតដាក់ទុនលើកក្រោយនៀកគេនឹងមិនដាក់ទុនសំបីតែមួយសេនទេ តែដ្រូនទៅប្រាសាទលបងហោះទៅខាងលិចជាងខាងជើងបើសិនជាយកដ្រូនមកប្រើក្នុងមុខជំនួយមិនបានអ្នកវិនិយោគមិននឹងអាចដាក់ទុនក្រុមហ៊ុនបានទេកុំប្រាប់ណាថាចង់បានលុយសុទ្ធហើយបែរជាដកខ្លួននោះ ពូនិយាយឡើងហត់មាត់ហើយគេមិនស្ដាប់តើយ៉ាងម៉េចអ្វីដែលពូបារម្ភបំផុតគឺគេអាចនឹងយកភាគហ៊ុនក្រុងមេឃនៅក្នុងដៃហិរញ្ញវត្ថុជើងហ្វុងទៅលក់ចោលទាំងអស់ពូឮមកថាមាន logistic ច្រើនក្រុមហ៊ុនចាប់អារម្មណ៍ដល់ពេលនោះត្រូវចែករំលែកភាពជោគជ័យដែលខំសន្សំទៅគូប្រជែងម្យ៉ាងទៀតអេម៉ាប្រាប់ពូថាអាទិត្យនេះសុងឈៀវនាងយករបាយការណ៍ហិរញ្ញវត្ថុច្រើនឆ្នាំរបស់ក្រុងមេឃទៅបាត់ហើយពេលនេះយើងនៅស្ងៀមទៀតលែងកើតទៀតហើយ លពូប្រហែលជាគិតថាយើងគួរតែទិញភាគហ៊ុនរបស់ចឹងហ្វុងឲ្យខ្លាចទៅជាអ្នកដាក់ទុនលើក្រុមមេឃាដាច់មុខ ពូពិតជាចង់ធ្វើខ្លាំងណាស់តែឯងក៏បានដឹងច្បាស់ដែរថាកម្មការគ្រប់គ្នាជេរពួកយើងចោទថាចំណាយទុនច្រើនទៅលើដ្រូនហើយពួកកម្មការធ្វើម៉េចឲ្យយើងឆ្លងមតិបានទៅ ខ្ញុំទ្រាំលេចបានហើយកម្មការចាស់ៗទៅនេះចាំតែកើបលុយកម្រៃពាំងផ្លូវរបស់យើងគឺខ្ញុំមិនជឿថាពួកគេមិនស្គាល់ការសម្រេចចិត្តចំពោះអ្នកដែលកាន់ភាគហ៊ុនធំៗដូចជាពួកយើងពីរនាក់នេះទេ សមានថាថ្ងៃនេះនឹងនៅឈៀនហៃនឹងកាត់អីរឿងជប់ផ្សារភាគហ៊ុនមើលរលូនណា logistic ស៊ឺតាយមិនដូចពួកយើងចំពោះយើងក្រុងមេឃាយើងចង់រុញចូលក្នុងផ្សារភាគហ៊ុនតែចំពោះពួកគេត្រឹមជាក្រុមផលិតដ្រូនជួយក្រុមហ៊ុនធ្វើការ ចាំងខៃបដិសេធលក្ខខណ្ឌជប់ផ្សារភាគហ៊ុនខ្លួនឯងចឹងហ៎ រាប់ឆ្នាំហើយដែលគេមិនមករួមប្រជុំការងារក្រុងមេឃាលើកឲ្យស៊ីងវិនហើយចាត់ការទាំងអស់ខ្ញុំខានជួបមុខគេយូរហើយ អញ្ចឹងលោកស៊ីងថាយ៉ាងម៉េចដែរ កញ្ជ្រងកញ្ចាស់ជាចាប់ក្បាលពីរនិយាយជាមួយខ្ញុំផ្សេងហើយទៅនិយាយជាមួយចៅខៃផ្សេងមាត់ប្រាប់ថាចូលខាងខ្ញុំទម្លាក់កំហុសមិនឲ្យចូលផ្សារភាគហ៊ុនទៅលើចៅខៃតែម្នាក់ហើយខ្ញុំកំពុងមើលថាគេត្រូវការអ្វីឲ្យប្រកបលោកចិត្តដិតជាមួយលោកស៊ីងស្មានដឹងទេថាគេត្រូវការអ្វី នៅជាមួយលោកស៊ីងច្រើនឆ្នាំខ្ញុំប្រាប់បានត្រឹមថាគាត់ធ្វើជាស្ដេចមិននៅក្រោមអ្នកណាទេ
ការពិតចង់តំណែងចៅខៃគឺជារឿងធម្មតាលោជីស្ទីកស្ទាយជាមុខចំនួនតម្លៃរាប់សែនលានអ្នកណាមិនចង់បាននេះចាំងខៃជាអតីតប្តីនាងគួរតែទៅទឿនគេបន្តិចទៅចាំខ្ញុំចុចឲ្យ មិនបាច់ទេលោកប្រាប់ថាមិនចង់ពាក់ព័ន្ធនឹង project ដែលតាក់ទងនឹងស៊ឺតាយខ្ញុំមិនអូសលោកទៅពាក់ព័ន្ធទេហើយពួកគេចង់ដណ្ដើមគ្នាយ៉ាងម៉េចជារឿងពួកគេចុងក្រោយមិនថាអ្នកណាធ្លាក់ឬឡើងខ្ញុំគ្រាន់តែចង់ឲ្យក្រុងមេឃាជប់សារភាគហ៊ុនបានឆាប់ស្រួលខ្ញុំបកស្រាយប្រាប់អ្នកវិនិយោគការពិតខ្ញុំជាមួយចៅខៃគ្មានចំណុចជាមួយគ្នាខ្ញុំរីករាយធ្វើជំនួញជាមួយនឹងគេប្រាប់តាមត្រង់បើនាងត្រូវការអាចប្រាប់ខ្ញុំបានទៅសិនហើយណាមិនគេងនៅទីនេះទេអេថ្ងៃនេះហត់ណាស់ថែមទាំងត្រូវខលប្រជុំទៀតកុំផឹកច្រើនអីឆាប់ចូលគេងទៅGood night សុបិនល្អបើកឡានឲ្យស្រួលបួលអូខេរូបភាពទាំងអស់នេះអ្នកនាងសុងជាមួយនឹងចៅខៃជួបគ្នាមួយអាទិត្យម្ដងកន្លែងណាត់ជួបជួនកាលនៅផ្ទះអ្នកនាងសុងជួនកាលអ្នកនាងសុងទៅរកចៅខៃនៅឈៀនហៃម្ដងប្រហែលជា2ម៉ោងរាល់លើកដែលពួកគេជួបគ្នាគ្មានបុគ្គលទី3ទេ